OS River Cambodia ឯកទេសជាបាសុភាពសុភ័ណ្ឌនោះដល់មកភាពបាទគឺអាក្តាមបាទបាទបាទជារយន្តមកគ្រឿងបាទបំណងនោះទៅកាត់សក់បាទមិនខុសពីលោកកែយោទេបាទទៅកាត់សក់ទៅខាងមួយនោះបាទខ្ញុំស្គាល់លោកកែយោលោកកាត់សក់នេះសក់នេះបាទស្ដាយនេះកូពីបាទទៅកាត់នៅផ្សារបឹងកេងកងបាទបាទចុះព្រៃពិតអលូសិចោលបាទសក់ស្អាតទៅផ្សារបឹងកេងកងគាត់ជិះឡានទៅកាត់សក់បាទហើយមិនដឹងយ៉ាងម៉េចទៅជន់កែបាទជ្រុលទៅទលុះខាងកាត់សក់នឹងខ្ទេចខ្ទីតែម្ដងហើយមនុស្ស3នាក់របួសធ្ងន់អញ្ចឹងទាំងព្រឹកតែម្ដងបាទព្រឹកនេះតែម្ដងនៅតាមបណ្ដោយផ្លូវលេខ223សង្កាត់ផ្សារដើមកោកខណ្ឌទួលកោកនៅកន្លែងកើតហេតុគឺថារថយន្តមួយគ្រឿងម៉ាកបាឡែនបាទពណ៌ទឹកប្រាក់ពាក់ស្លាកលេខ PAF5868 ជិះដោយបុរសម្នាក់បើក្នុងទិសដៅពីជើងទៅត្បូងក្នុងលម្អឿនមធ្យមពេលមកដល់ចំណុចកាត់ហេតុហ្នឹងក៏បានបើករយន្តបត់ចុះបត់ឡើងបាទដើម្បីចតទុកនៅខាងមុខហាងហើយចូលទៅកាត់សក់ខណៈនោះគឺថាបត់ចុះបត់ឡើងទីទៅច្រឡំជន់កែបាទទៅបុកទ្វារកញ្ចក់ទម្លុះចូលក្នុងហាងហើយថែមទាំងបុកម៉ូតូមកគ្រឿងទៀតបណ្ដាលឲ្យជាងនៅក្នុងហាងទាំងប្រុសទាំងស្រី3នាក់របួសធ្ងន់ធ្ងរតែម្ដងបាទត្រូវបានយកទៅសង្គ្រោះនៅមន្ទីរពេទ្យភ្លាមៗចំណែកសម្ភារៈនៅខាងក្នុងហាងកាសនេះរងការខូចខាតខ្ទេចខ្ទីទាំងអស់ទាំងតុកទាំងកៅអីទាំងកញ្ចក់កន្ត្រៃអីនេះបាទគឺខ្ទេចខ្ទីទាំងអស់ហើយម្ចាស់រថយន្តត្រូវបានសមត្ថកិច្ចឃាត់ខ្លួននិងនាំយកទៅប៉ុស្តិ៍រដ្ឋបាលដើម្បីសួរនាំបាទគឺសមត្ថកិច្ចបានចុះទៅវោះវែងហើយក៏បានយករថយន្តបាទនិងអ្នកបើកបរនេះទៅដើម្បីដោះស្រាយសម្របសម្រួលគ្នានៅពេលក្រោយបន្ទាប់ទៀតបាទมันអាចបញ្ជូនទៅតុលាការទេបាទអ្នកខ្លះឲ្យតែមានករណីរឿងខ្លះអីប៉ូលីសចរាចរណ៍ឬក៏ប៉ូលីសមន្ត្រីសមត្ថកិច្ចអីមួយចំនួនដោះស្រាយគ្នានៅកន្លែងទៅបញ្ចប់នៅកន្លែងទៅកុំឲ្យទៅដល់តុលាការបាទអ្នកខុសអ្នកត្រូវយើងធ្វើយ៉ាងម៉េចយើងទទួលខុសត្រូវយើងទទួលទៅតាមអ្វីដែលគាត់ខាត់បងស្អីខ្លះបើគាត់របួសធំសន្លប់តើសន្លប់នៅរបៀបម៉េចសន្លប់នៅបែកក្បាលឬក៏សន្លប់បាក់រឿងចេតនានិងអចេតនាត្រូវមានការយោគយល់គ្នាដែរមិនអញ្ចឹងលោកតងបាទអញ្ចឹងគាត់ថាសូមឲ្យបងប្អូនទាំងអស់សូមឲ្យប្រយ័ត្នប្រយែងកុំឲ្យជន់ប្រាំងទៅហ្គែបាទពួកអីតាមពិតរឿងបើកឡាននេះភាកច្រើនរឿងច្រឡំជិះឡានច្រឡំទៅរុញគូតឬក៏ទៅបុកជាងទៅបុកទ្វាទៀះហ្នឹងគឺភាកច្រើនគឺនារីនារីទេបើទៅដល់ឡៃគាត់ទៅកាត់សក់សោះបាទប្រហែលជាគាត់ធ្ងន់អីពីល្ងាចឬក៏យ៉ាងណាបាទអញ្ចឹងបានន័យថាប្រទាំងប្រលឹមតែមករបួសទាំង3បាទសង្ឃឹមថាគេដោះស្រាយចប់ទៅចុះណានៅខេត្តណាដែរលោកកតុងបាទនៅឯភ្នំពេញយើងលោកកែនៅភ្នំពេញយើងនេះគឺនៅសង្កាត់ផ្សារដើមកោយើងនេះអូផ្សារដើមកោចិត្តះនេះយើងហ្នឹងបាទចេះទេបាទចេះទេនេះបាទទឹកបាទ